្រសិទ្ធភាពសម្រាប់បើកសម័យប្រជុំនៅព្រឹកស្អែកដើម្បីអនុម័តនិសតនកម្មច្បាប់ដែលអាចបើកផ្លូវឲ្យអតីត CNOP មានសិទ្ធិធ្វើនយោបាយបន្ទាប់ពីបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍នៅព្រឹកថ្ងៃច័ន្ទទី24ខែធ្នូឆ្នាំ2018នេះប្រសិទ្ធភាពបានសម្រេចបើកសម័យប្រជុំនៅថ្ងៃទី25ខែធ្នូឆ្នាំ2018ស្អែកនេះដើម្បីពិនិត្យនិងឲ្យយោបល់លើសេចក្តីស្នើច្បាប់ស្តីពីវិសោធនកម្មច្បាប់គណបកនយោបាយដែលអាចបើកផ្លូវឲ្យអតីតឋានៈដឹកនាំនៃអតីតគណបកសង្គ្រោះជាតិដែលតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយនោះឲ្យមានសិទ្ធិពេញលេញក្នុងការធ្វើនយោបាយឡើងវិញក្រៅពីពិនិត្យនឹងឲ្យយោបល់លើសេចក្តីស្នើច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណបកនយោបាយនៅថ្ងៃស្អែកនេះប្រសិទ្ធភាពក៏ពិនិត្យនឹងឲ្យយោបល់លើសេចក្តីព្រៀងច្បាប់បរិធនបាលកិច្ចនិងកំណត់របៀបវារៈក៏ដូចជាកាលបរិច្ឆេទសម្រាប់សម័យប្រជុំលើកទី2នៃប្រសិទ្ធភាពនីតិកាលទី4ផងដែរសេចក្តីស្នើច្បាប់វិសោធនកម្មច្បាប់គណបកនយោបាយត្រូវបានចុះហត្ថលេខាដោយតំណាងរាស្ត្រចំនួន87រូបដោយធ្វើវិសោធនកម្មទៅលើមាត្រា45ថ្មីស្ទួននៃច្បាប់ស្តីពីគណបកនយោបាយដោយបន្ថែមនៅវគ្គខ្ជាខណ្ឌមួយថ្មីក្នុងមាត្រា45ថ្មីស្ទួន1ដូចតទៅបុគ្គលត្រូវបានតុលាការសម្រេចហាមឃាត់ការធ្វើសកម្មភាពនយោបាយមិនអាចបង្កើតគណបកនយោបាយឬចូលរួមក្នុងគណបកនយោបាយណាមួយឬឈរឈ្មោះឲ្យគេបោះឆ្នោតឬធ្វើសកម្មភាពណាមួយគាំទ្រឬប្រឆាំងគណបកណាមួយបានឡើយបុគ្គលដែលបានតុលាការសម្រេចហាមឃាត់ការធ្វើសកម្មភាពនយោបាយនេះនឹងអាចទទួលបានវិញនូវសិទ្ធិនយោបាយពេញលេញដោយពេញច្បាប់បន្ទាប់ពីផុតរយៈពេលនៃការហាមឃាត់ដែលកំណត់ដោយសាលដីការបស់តុលាការកំពូលឬក្នុងករណីដែលបុគ្គលនោះត្រូវបានផ្ដល់នីតិសម្បទាឡើងវិញដោយព្រះមហាក្សត្រតាមសំណើរបស់នាយករដ្ឋមន្ត្រីតាមសេចក្តីស្នើសុំរបស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃសេចក្តីស្នើច្បាប់នេះត្រូវបានរដ្ឋសភាអនុម័តទាំងស្រុងដោយឥតកែប្រែកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2018បន្ទាប់ពីពិនិត្យរួចរាល់ដោយគណៈកម្មការជំនាញសូមបញ្ជាក់ថាការរៀបចំសេចក្តីស្នើច្បាប់នេះបានធ្វើឡើងបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាតាមរយៈក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍សំខាន់មួយសម្រួលដល់ស្ថានភាពអ្នកនយោបាយក្រមប្រឆាំងដែលត្រូវតុលាការហាមឃាត់សិទ្ធិធ្វើនយោបាយកន្លងទៅក៏ដូចជាសម្រួលដល់ប្រព័ន្ធផ្សព្វផ្សាយបរទេសនៅកម្ពុជាអង្គការសង្គមស៊ីវិលនិងសហជីពជាដើមរាជរដ្ឋាភិបាលបានអំពាវនាវដល់តុលាការឲ្យពន្យារនីតិវិធីចំពោះបុគ្គលដែលជាប់ពាក្យបណ្ដឹងនៅតុលាការឬត្រូវបានគេចោទប្រកាន់ស្របតាមនីតិវិធីថែមទៀតដើម្បីការពារសិទ្ធិពួកគេដែលធានាដោយរដ្ឋធម្មនុញ្ញជាមួយគ្នានេះរាជរដ្ឋាភិបាលក៏បានបើកឱកាសឲ្យវិទ្យុសំឡេងសហរដ្ឋអាមេរិក VOA វិទ្យុអាស៊ីសេរី RFA បើកការិយាល័យនៅក្នុងប្រទេសកម្ពុជាផងដែរហើយសម្រាប់ការផ្សាយ Cambodia Daily រាជរដ្ឋាភិបាលក៏បានបង្ហាញឆន្ទៈអនុញ្ញាតឲ្យបើកដំណើរការឡើងវិញបើសិនជាបងពុនជួនរត់រួចរាល់រហូតមកដល់ពេលនេះមានអតីតតំណាងរាស្ត្រមួយចំនួនរបស់អតីតគណបកសង្គ្រោះជាតិកំពុងរងចាំស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញនៅពេលវិសោធនកម្មច្បាប់ស្ដីពីគណបកនយោបាយនេះចូលជាធរមានលោកគង់គំអតីតប្រធានគណបកសំរងស៊ីបានបញ្ជាក់ឲ្យដឹងថាយ៉ាងហោចណាស់មានអតីតតំណាងរាស្ត្រចំនួន10រូបនឹងស្នើសុំសិទ្ធិធ្វើនយោបាយឡើងវិញខណៈអ្នកមួយចំនួនទៀតកំពុងពិចារណាក្នុងការទទួលយកសិទ្ធិធ្វើនយោបាយនេះ